chân là vừa mà sẩn rùa bên thà khử bón thử ấy khử bón thử ấy nếu bây để dương vô bịa thợ bón dương mình men trâm tài trong thợ bón để khuôn ấy thì dương trong ở nhà chung bên dương thợ bón tiệp họ nít bờ vô bón tự vật cật ta bón chia sẻ bón cứ chia sẻ theo viện là o nếu bây nát đây mà nó miên chất ngọt là o miên chất oi ở phê chả miên chất ạ ngủ khu chả sự phép chất bê năng cư chế chất bọn ưu tiêu hoa thà dưỡng trời cá mà nó sẽ mọt tròn mà nế mà nó sẽ mọt tròn cư mà nó đầy miên sạch chạc phiệt cư chìm mà nó đầy đã xa phiệt sạch chạc phiệt sạch đầy tiếng tròn phép mọt tròn năng ảnh đáy chế sự phép vẹn bọn nơi khu nông chất bọc cổ năng cho sẽ đầy bởi trang năng bọn năng cư ba ở họ chờ nó bọc trà kê nó nên cứ chặt mình lọ đại chế để chọn bao phần sau nè đó thì chân mình mấy như tham mơ không mà Facebook nó khơi chưa quay sờ lạp cháo tam bích từ quay cháo nó mình nuôi nó sùng đai thà xóm ông bơ cọ mình đấy xóm bơ cọ con tay luôn anh cũng cũng xa ông bơ cọ mùi tiền từ sùng lạp cháo thấy nhá không không khuyên sọc ai đến chọn ai đấy nè sọc ai bắt đến chọn ai rồi sẽ chặt hai đầu tiếp và chốt tiếng bay vui bay sáu bay vui bay sờ lá thế là hai đầu pitch quay cháu quay được khăm con tay phong mà ai quay phong mình quay sầm lạp để khóc nè khóc nè nè trường cá ưu tiên họ thật mình men thật bắt đầu phép chư chạp đoan tế sập tệ ba bên mẹ này ưu tiên họ thật cố chư nhưng cọc cho lõi chư ấy cọc cho lõi chư ấy con này bổng non này ca cọc cho lõi chồng này cô chư nắng cứ cho mày cô chì quay cô đôi kia quay những bên quay sờ lạp với quay ở côn riêng nó bằng phơ say không mùi tiết để nằm ở côn cứu thế này anh đang tin nên thật mơ bằng nó giờ đấy thật mơ bằng nó mình bên chúng ta mình tập bịa là o bịa ta em là hèm nó rất là o thằng o này chúng ta trick dạ bịa em sợ tập bịa không ai sợ gì mà này chúng ta trick thế rồi nè để hiền vay con đây ở con cà phê mai ở tiệm giao hiền chương ca cái cà phê o mùa dân ta tập bay vô dân tập bào bài kia tiệt chưa ưu tiệt hó đấy nè chắc bốn chi phía xa từ lung từ lề mũi này dây đòi lấy ha tha chia xích đây là o tiệm tam lỡ cái lỡ về chá lỡ chặt dương bậc ca na dương vô lòng bị bôn bật bật cật á, bệ sa ma sam phật phong sơn đại đa, dương nương sơn lãnh bôn sân từ khliên chiến a ha để dương bò được hộp được tiền, ao thì dương vô thập bôn cứ chia sẻ, ưu tiên họ đôi chia metta thọ compassion, it's kind of bôn, compassion, rồi có joy with others happiness cả rồi nè nếu bây giờ khơi nhận được tí bằng sự đầy sốc dương cô đi đó đi ở bó xá tổ nâng cái chiếc phép này chặt bồn chúc tôi nâng chặt bồn sẽ cứ chân này cái chân này chân này nâng hết bạp ấy đó là dương ở bó xá tôi nâng cái bàn sốc cứ chỉ chặt bồn xu thật chặt là việc nâng dương chẳng bàn tiêm dương khuôn ấy cô cụ thì chẩm rán tiêm nhận được chung với dương của dương trong ở miền đấy nó bây giờ dương miền ấy dương ở trong ở này chân này dương thế mình cho cái miền này đổi riêng đấy. Nào mà, thấy nhé. Xe đi. Thấy nhé. Dân cana bồi vô bị bón nâng bớt bọc cát. Tham ăn đồ khục bón. Hai ba mình phơi bón nâng té, còn mình cua miền sạt sna này. Khục sạt sna tầng ốc ba mình bừng riêng, còn mình phơi hàng này là o nâng té, còn cua miền sạt sna này. Chân bàn được nông cô Buddhism nó miền bảy tim muối. Cứ train the mind not to do bad thing. Not to do bad action. Chẳng bởi sân thì không xa xa nó không miên vì nơi ha mình lúc mình ôi phở ở cỡ thế có mình cùi chỉ xa xa này.
គេហៅទៅទស្សនារឿងធ្វើអាក្រក់អីក៏ទស្សនាឲ្យធ្វើទៅມັນមកចាញ់នឹងច្បាប់ប្រទេសផងហ្នឹងហើយទី2គឺសេចក្តីល្អដែលហៅថាបុណ្យហ្នឹង to save other people make donation ស្អី charity សិតតែបុណ្យទាំងអស់ហើយប្រទេសណាដែលមិនត្រូវការបុណ្យហ្នឹងនៅពេលដែលមានគ្រោះទឹកចំនួនយើងត្រូវការជំនួយមិនត្រូវការអ្នកមានបេះដូងដែលត្រូវជួយអាចជួយនឹងឯងហើយប្រសាងថាធូរជាបុណ្យដែរអញ្ចឹងបានបុណ្យនិយាយទៅវិធីធ្វើមានតរដោដោយការឲ្យហៅថាទានអ្នកមយៈបុណ្យចេញទៅក្រៅឃើញសត្វឆ្មាវាឃ្លានទៅហេតុតហោមានលោកតាមនៅម្ដាយក៏មានចិត្តអាណិតឲ្យចំណៃទៅវាចិត្តបុណ្យតែបងណាស់ដល់ហើយបាទអីឆ្មានេះណាស់ម៉ែទុកមកចៅស្លាយឆ្មាឆ្មានេះចូលដល់គូជួយជួយឆ្មាទៅមុនចូលទៅនេះទៅបងនេះទៅតែបងនេះអត់កាយទៅវិញជាសេចក្តីល្អនឹងហ្នឹងទោះបីវាមិនបានចេញមកតាមមាត់ឬក៏តាមកាយក៏ដោយនៅតែក្នុងចិត្តក៏ជាបុណ្យដែរឧទាហរណ៍ថាយើងអង្គុយទាំងអស់គ្នាអញ្ចឹងណាហើយស្រាប់តែមានអ្នកណាម្នាក់យកលុយ1000ដុល្លារមកឲ្យញោមនេះអញ្ចឹងណាគាត់ថាមិត្តភក្តិគាត់ពីមុនគាត់ឲ្យយើងនៅអង្គុយចិត្តហ្នឹងណាបើសិនជាគាត់បើចិត្តបន់កើតឡើងណាមិនមានការពិចារណាថាអូណោះគាត់សំតែបានគាត់បានប៉ុណ្ណេះគាត់នឹងធ្វើស្អីដែលមានប្រយោជន៍គាត់យកទៅឲ្យកូនគាត់គាត់យកទៅចាយគាត់យកទៅប្រើប្រាស់ឲ្យបានជាប្រយោជន៍គាត់មិនបានសេចក្តីសុខដោយសាររបស់ហ្នឹងតែបើចិត្តបាបកើតឡើងចំណែនអញអង្គុយនឹងដែរព្រោះមកហើយហ្នឹងចិត្តបាបណាចិត្តបាបឃើញទេមិនបាច់និយាយទេប៉ុន្តែនៅក្នុងចិត្តហ្នឹងនំតែគិតក្នុងចិត្តក៏បាបដែរបើបើខាយបើកាលថាបើថាគេគេចេះដឹងប្រេះគេអាហ្នឹងយើងបែកច្បាស់លាស់ចឹងទៅអាហ្នឹងជាជាបុណ្យរបស់គេចាជាបុណ្យរបស់គេធ្វើបានហ្នឹងហើយនិយាយរួមទៅហើយបុណ្យនេះមិនមែនទៅសង្កេតឃើញថាអ្នកដទៃមានបុណ្យឬក៏អត់ងាយសង្កេតទេគឺសង្កេតតែខ្លួនខ្លួនឯងបានច្បាស់ណាច្បាស់យើងមើលពីគេអាចទៅគេថាជាគៀនឆេះតែក្រាព្រឹងតែដល់ហ្នឹងហ្នឹងហើយជឿកាញាតញោមមើលមកលោកឃើញអង្គុយស្ងៀមស្ងៀមហ្នឹងមិនមែនចិត្តបន់ទៅរហូតទេជឿកានិយាយនិយាយអញ្ចឹងទៅផ្លែឲ្យពីណាអញ្ចឹងទៅកុំបន់អញ្ចឹងវាផលិតនៅក្នុងចិត្តហ្នឹងឯងប៉ឹងត្រង់ថាបាបវាមានតាមកម្រិតបាបនៅក្នុងចិត្តសាមញ្ញធម្មតានឹងវាមិនមែនដល់ទោសធ្លាក់នរកប្រែតអីទេតែអ្វីដែលយើងគួរហាមមិនអោយវាកើតឡើងឧទាហរណ៍ដូចជាថ្នាក់សម្លាប់លួចព្រឹកខុសក្នុងកាមកុហកបោកប្រាស់គេអាហ្នឹងគឺជារឿងដែលគួរហាមជាបន្ទាន់សម្រាប់ខាងក្រៅប៉ុន្តែខាងក្នុងនេះយើងនឹងបន្សាបវាម្ដងបន្តិចម្ដងបន្តិចដែលយើងចម្រើននូវគុណធម៌ផ្លូវចិត្តនៅពេលដែលយើងដោះចិត្តចេញអំពីភាពចំណែនភាពឈ្លាននេះឬក៏ការខឹងស្អប់អីអស់ទៅចិត្តយើងនឹងមានសេរីភាព When the Buddha got enlightenment his mind was free យើងពេលតែត្រាស់ដឹងនឹងគឺវារួចអំពី the pressure of defilement គឺគំនាបរបស់អកិលេសក្នុងចិត្តខ្លួនឯងហ្នឹងឯងតែមកចិត្តយើងថាធ្វើយកបានធ្វើអត់បោកអីយើងតាមរឿងកុហកវាទល់តែមានចេតនាចង់ឲ្យអ្នកដទៃយល់ខុសពីការពិតឧទាហរណ៍ថាបើសិនជាញាតិញោមថាប្រាប់អាត្មាទេមកប្រាប់អាត្មាថាថ្ងៃហ្នឹងមកជួបអាត្មាប៉ុនស្រាប់តែម្ដាយឈឺអត់បានមកក៏ទេប្រាប់វិញមកអត់មានកុហកទេពីព្រោះពេលដែលញាតិញោមប្រាប់ហ្នឹងអត់មានចេតនាថាកុហកទេវាដោយសារ accident ឬក៏ដោយសារស្អីមួយណា something ហ្នឹងសំជីមួយបើថាខកថាទៅស៊ីផាត់អីហ្នឹងខក
បើអត់បានមកជួបលោកវាសិនថាគាត់ថាគាត់ថាស្អីគេបើទៅវិញទីកំណត់ថាចាំគាត់ថាគេថាថាគេមានថាថាគេទីមួយថាកម្មហេកាមួយទៅក្នុងប្រាប់ថា family យើងអាហ្នឹងរឿងផ្សេងនិយាយរួមគឺខណៈនិយាយតាមពិតដឹងថាអញអត់ទៅប៉ុនកុហកលោកលេងហ្នឹងហ្នឹងកុហកអាប៉ុន្តែខណៈនិយាយហ្នឹងថាពិតជាទៅប៉ុន្តែស្រាប់តែខូចឡានឬក៏ស្រាប់តែការងារគេហៅទៅមិនទាន់អាហ្នឹងគឺជារឿងមួយទៀតដែលវាកើតឡើងយកមិនកុហកអត់បានធ្វើពាក្យថានិយាយពិតហ្នឹងវាមិនមែនទល់តែធ្វើដូចអ្វីដែលយើងនិយាយគ្រប់ពេលនោះទេនេះហើយកុហកខ្លួនឯងណាអត់កុហកចង់ទៅនេះចង់ទៅនៅបាត់ធ្វើក្រាន់តែវាអត់វាខ្វះភាពសច្ចៈតែប៉ុណ្្នឹងឯងវាមិនបានពិតដូចដែលតាំងចិត្តទុកតែប៉ុណ្្នឹងឯងតែឲ្យជាកុហកដាច់សិលឯងអត់ទេអត់មែនជាអំពើអាក្រក់ទេអាហ្នឹងឧទាហរណ៍ថាអាត្មាថានឹងទៅសំដែងធម៌អីស្រាប់តែវាកើតបោសពេញមាត់ទៅឧទាហរណ៍អត់បកខំទៅសម្ដែងមិនអានេះវាជារឿងហេតុមួយផ្សេងណាវាទៅជាការកុហកទល់តែពេលនិយាយហ្នឹងដឹងតាមពិតអញអត់ទៅមិននិយាយលោកសុបាយចិត្តទៅហើយចាំដល់ហ្នឹងចាំពួកលេខផ្សេងអាហ្នឹងក៏អត់អាចពួកដឹងថាអត់ទៅតាំងពីនិយាយមកតាមវិញចឹងណាអាហ្នឹងមកវាចិត្តយើងចង់កុហកមានចិត្តតាអញ្ចឹងប៉ុននេះណាឆ្លើយទៅបងអូនតិចថាបើកាលណាយល់ពីបនពិតប្រកបវាលែងតែយើងដេកលក់ដែលអាចមិនអាចធ្វើបនបានដែលមិនអាចចម្រើនបនបានឲ្យតែដឹងខ្លួនគិតដល់ម្ដាយគិតដល់ឪពុកគិតដល់តែណែចង់ឲ្យគាត់បានសុខឲ្យធ្វើអីឲ្យបានជាប្រយោជន៍ដល់ក្រុមគ្រួសារចិត្តដែលគិតប្រយោជន៍គេហ្នឹងបនហ្នឹងឯបាបមិនចាំបាច់ទៅកាប់គេទេគាត់ភ្ញាក់ឡើងខឹងអានឹងទៀតហ្នឹងវាយអានឹងកូនអត់កូនវាមានតាមកម្រិតការខឹងកូនវាមិនមែនជាគំនុំគុំគួនវាជាតោសមូលចិត្តធម្មតាដូចភ្លើងច្បាំងមួយឆាបមួយឆាបវាអត់បាននៅរហូតមិនមែនខឹងមួយថ្ងៃនឹងទុកមួយឆ្នាំពីរឆ្នាំនោះទេវាប៉ុន្តែឲ្យទៅជាបន់ក៏មិនមែនដែរជាគោលដៅហ្នឹងហើយជាគោលដៅមួយដែរហើយបើយើងប្រៀបធៀបនឹងការមិនខឹងវាអន់ជាងអាការមិនខឹងមែនទេខ្ញុំយល់តែយូរហ្នឹងបើខំថាចិត្តសាមញ្ញចឹងឯងមែនថាអាត្មានិយាយចឹងអាត្មានឹងអស់ខឹងអលីងហ្មងកុំជឿហ្នឹងណាកិលេសនឹងមានដូចគ្នាគ្រាន់ប៉ុន្តែថានៅពេលដែលវាកើតឡើងយើងត្រូវធ្វើម៉េចមានឯងហ្នឹងតែប៉ុណ្្នឹងវាកើតឡើងយើងត្រូវដោះស្រាយវាចេះ control ចេះ change passion ហ្នឹងឡើងភាពស្មោះត្រង់ណាគឺសំខាន់ណាអ្នកស្ដាប់ធัวដំបងជួងកៅគាត់ច្រឡំគាត់ច្រឡំខ្លួនគាត់ណាគាត់ថាតាំងពីស្ដាប់ធัวមកលែងខឹងឥឡូវអានឹងគាត់ច្រឡំគេនិយាយថាបានខាងໄຂទៀតហើយណាកាត់បានខ្លះអានឹងបានប៉ុន្តែថាអស់ហ្មងអត់ដែរសុំបីអ្នកទេម្ដងតែព្រះត្រាស់បន្ទនាលោកថាងារដល់ពេលវិភាគមកប្រងឯទៅនៅកាត់កាត់អខណ្ឌក្រៅហ្នឹងកាត់ថាពាក្យថាពួកពួករឿងហ្នឹងវាសិតតែរឿងអបយោទេជាកម្មណាសិតរឿងអបយោទេប៉ុន្តែថាយើងទ្រាំបានមិនបានតែនេះវាជាសម្បត្តិធម្មតារបស់មនុស្សប៉ុន្តែថារាល់កិលេសដែលកើតឡើងហ្នឹងវាជារឿងអបយោទេណាវាបន្ថែមមកយើងឈឺចាប់កាន់តែខ្លាំងទេណាណាកូនកណាសារប្រាប់កណាថាខឹងគេទៅអីដុតខ្លួនឯងគេក្មេងនិយាយពីយើងកណាកណា learn from កូនមកខឹងគេទៅអីគេទៅបាក់ហើយគេទៅបាក់ខ្លួនឯងត្រូវហើយគេអានសិភើណាអីប្រាប់ខ្លួនឯងពេលថាខឹងក៏ខឹងថា patient ណាខ្ញុំទៅសាក់វាមានឈ្មោះវាមកថានិស្សយតិខណៈបាទកន្លែងនេះមានន័យថាវាដុតនៅទីអាស្រ័យរបស់វាមិនមែនទៅដុតអ្នកដតីដែលយើងខឹងគឺដុតខ្លួនឯងខ្លួនឯងដេកលក់នេះខ្លួនឯងអញ្ចឹងបានព្រះអង្គសម្ដែងថាអ្នកដែលខឹងអ្នកដតីប្រៀបដូចជាផឹកថ្នាំពុលខ្លួនឯងហើយចង់ឲ្យគេស្លាប់ជំនួសចាំណាណាមួយខំគេក្រក់ពេលខឹងដាក់អត់គិតណាយើងគិតមើល
អ្នកដែលយើងខំជួយកំពុងដេកលក់ឈឹងហើយយើងគេកំពុងរំគេកំពុងជប់លៀងគេកំពុងធ្វើអីនោះអ្នកគេតែលក់អីនេះតែអត់លក់ហ្នឹងឃើញហ្នឹងមិនប្រអងថាខំក្រោតគេចងគំនុំនឹងគេនោះដូចផឹកថ្នាំពុលខ្លួនឯង poison ផឹកថ្នាំពុលខ្លួនឯងចង់ឲ្យគេស្លាប់អិនគេណ៎ណ៎អ្នកស្លាប់ខ្ញុំដឹងខ្លួនឯងចង់ឲ្យគេក្តៅក្តៅខ្លួនឯងមុនចិត្តប៉ុននឹងយើងរាល់ថ្ងៃយើងមិនបានយកមកនិយាយឲ្យវាទូទៅដល់សង្គមយើងនោះនៅក្នុងក្រុមគ្រួសារយើងចង់បានប្តីល្អមែនទេចង់បានប្រពន្ធល្អចង់បានកូនល្អជាមនុស្សដែលល្អទៅបានមកពីចិត្តប៉ុនហ្នឹងវាល្អកើតណាប៉ុននឹងឯងផលិតមនុស្សឲ្យទៅជាល្អហ្នឹងឧទាហរណ៍ថាចង់បានប្តីចេះសន្តោសប្រពន្ធចេះគិតគូរប្រពន្ធអានឹងមានចិត្តមេត្តាករុណាក្នុងខ្លួនហ្នឹងហើយចិត្តមេត្តាករុណានឹងឯងជាប៉ុននោះតាមពិតមានចង់បានប្តីស្អីចង់បានធัวតាចង់បានករុណាតាចង់បានការអាណិតចង់បានការស្មោះត្រង់តាអ្នកចង់បានប្តីអីចឹងមានចង់បានមនុស្សស្អីមនុស្សក៏រសបកហ្នឹងក៏រសបកដូរតែចិត្តភ្លាមគេហៅថាមនុស្សអាក្រក់បាត់ហើយតែនៅកន្លែងហ្នឹងមនុស្សហ្នឹងហើយឥឡូវយើងគិតមើលដូចយើងកើតមកអញ្ចឹងយើងគិតថាបើអត់ម៉ែឪពុកបបាមែនណាម៉ែឪក៏តែឈ្មោះទេព្រោះម៉ែឪខ្លះកើតហើយបោះជកូនចោលនៅតែជាម៉ែឪដដែលតាប៉ុន្តែគាត់ខ្វះធម៌ខ្វះមេត្តាខ្វះករុណាមុទិតាពេខាឃើញទេខ្វះការមើលថែកាសខខ្វះការទទួលខុសត្រូវហើយដល់យើងរស់ស្រាប់ត្រៃឯណា4 10ឆ្នាំទៅថ្ងៃក្រោយទៅបានម៉ែនឹងមហោយើងខំទៀតផងកើតអញចោលយកអញទៅបោះចោលឃើញទេដែលធាតុពិតយើងមិនត្រូវការម៉ែទេត្រូវការធัวពីម៉ែអាសន្តោសបណ្ដៃហ្នឹងហើយបន់ហ្នឹងតែកបន់ដែរយកមិនតែកម្មហ្នឹងហើយប៉ុន្តែរាល់ថ្ងៃយើងឲ្យយកបណ្ដៃបន់អត់ត្រូវនឹកធ្វើបន់ខ្លាចតែមកអស់លុយទៀតហើយអាចបើទីណាអញ្ចឹងកាត់មកអត់សន្តានអត់សន្តានអត់បាននៅមួយម៉ែអើតាមទៅដល់តែពីមុនឆ្នាំអត់ដែរហ្នឹងបានបានមិនអីបានហើយបានដូចគ្នាតែលើចិត្តបានទៅចិត្តថាខឹងម៉ែអត់ទេក្លាប់តែសាប់អឺជួនកាលស្ថានភាពมันប្រកាសថាម៉ែអ៊ំមិនបានចិញ្ចឹមបីបាច់យើងវាសិតតែរឿងអាក្រក់ទេអីសម័យញោមហ្នឹងសម័យសង្គ្រាមហ្នឹងហើយក្លាប់តែសាប់ហ្នឹងក្លាប់តែសាប់បែកឲ្យបែកគ្នាអញ្ចឹងពូកាបែកខ្លះបែកមែនដោយកំហុសបោះពុកម្ដាយបើដោយសាលាទេសាសនាសិក្រាមដោយអីចឹងទៅទោះបីគាត់មិនបានចាំយើងប៉ុន្តែមិនមែនគាត់អ្នកមិនចង់ចាំទេប៉ុន្តែវាបញ្ហាសង្គមហ្នឹងជំរុញឲ្យអញ្ចឹងពុកម្ដាយខ្លះទៀតមិនដោយសារសង្គ្រាមប៉ុន្តែគាត់គិតអនាគតកូនគាត់ក្រពេកគាត់ថាបើនៅមួយគាត់កូនអត់អនាគតបើឲ្យទៅនៅមួយគេបានរៀនសូត្រអីចឹងនេះក៏ជារឿងល្អរបស់គាត់ដែរបាទកូនទូកាគិតអត់ឃើញហ្នឹងហើយវាមានរឿងច្រើនណាស់មិនអាចគាត់ទៅមើលពីក្រៅយើងវានិឆ័យបានចុះយើងកើតកូនមកបានកូនល្អកូនស្ដាប់គាត់ហ្នឹងបនដែរបនរបស់យើងណាបើកូនគ្មានបនក្នុងចិត្តយើងមិនស្ដាប់យើងថាបនបដាយបនអឺវាចិត្តទៅកោតអឺមនុស្សយើងល្អទៅបានវាអាស្រ័យលើបើគ្មានការអប់រំវានៅមានសម្បត្តិ4តែវាតិចសម្បត្តិដែលហៅថាសម្បត្តិណាដោយរាល់ថ្ងៃយើងឲ្យពួរទៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះអភិជនអ្នកឲ្យពួរនឹងក៏អត់យល់អ្នកទទួលពួរនឹងក៏អត់យល់ដែរអត់យល់សម្បត្តិមនុស្សនឹកឃើញឡានវិឡានោះយេសម្បត្តិមនុស្ស No not like that សម្បត្តិមនុស្សសម្បត្តិដែលពេញជាមនុស្សនឹងមានលក្ខណៈ4ទី1បានកំណត់ជាមនុស្សជាសម្បត្តិមនុស្សទី2មានសុខភាពល្អមានកាយសម្បត្តិបរិបូរណ៍មកកភ្លេបានទាំងកាយបានទាំងចិត្តមកកភ្លេស្អាតមកទី3កើតមកជួបស្រុកទេសដែលមានច្បាប់ល្អជាកន្លែងដែលផ្ដល់ឱកាសឲ្យយើងរីកចម្រើនបានមានពេទ្យមានសាលារៀនមានស្អីស្អីយើងណាហើយទី4ប្រយោគៈសម្បត្តិពាក់ព័ន្ធនឹងការធ្វើខ្លួនឯង
អញ្ចឹងយើងទៅជាយ៉ាងណាថាបីនឹងគ្រប់ក៏ដោយប៉ុន្តែថាការធ្វើរបស់យើងមិនត្រូវលើជីវិតយើងនឹងដូចតែដេញពូជស្វាយស្អាតល្អប៉ុន្តែយកទៅដាក់លើថ្មវាដុះអីអញ្ចឹងវាត្រូវបច្ច័យរួមគ្នាមិនឲ្យតែមានបំចេះថាចេះតាមើលទេវតាត់នោះកើតនៅក្នុងកម្ពុជាបំទេវតាត់ណាទីផុតទៅធ្វើអីផ្សេងណាតែផ្សេងណាអបបននោមអាយើងខ្លាចខ្លួនចាំចង់បានយើងបបយើងមានបនយើងស្អប់គេគេស្អប់យើងមិនដែរតែយើងមានចិត្តបនយើងស្រឡាញ់គេគេស្រឡាញ់យើងមកវិញដែរណាគេមិនស្រឡាញ់ហីទៅគេចូលចិត្តតែចូលចិត្តចូលកណ្ដាលវាវាជារោគមួយទៀតណាអ្នកខ្លះយល់បនថាកាលណាធ្វើល្អដាក់គេគេនឹងធ្វើល្អដាក់យើងអាហ្នឹងទ្រឹស្ដីទូទៅតែយកជាការអត់បានទេណាមិនមែនឲ្យតែធ្វើល្អសិតតែគេស្រឡាញ់ទេណាធ្វើល្អក៏គេសម្លាប់ក៏មានដែរនេះវាល្អជាងគេពេកព្រោះនៅក្នុងមនុស្សមានចិត្តច្នៃឃើញទេការច្នៃរបស់មនុស្សគឺច្នៃជាមួយនឹងរឿងល្អហ្នឹងឯងព្រោះអាភិបច្នៃគឺធូរក៏ក្រិចតាណាធូរអាក្រក់តាអញ្ចឹងមនុស្សអាក្រក់ដែលសប្បាយចិត្តនឹងមនុស្សធ្វើល្អឯណាមែនទេមែនយើងល្អជាងគេគ្រួសារយើងល្អជាងគេគេអត់សប្បាយចិត្តទេមែនណាអញ្ចឹងដែលយល់ថាធ្វើល្អដាក់គេគេត្រូវតែធ្វើល្អដាក់វិញអានឹងយល់អត់ត្រូវណាគាត់យើងនិយាយមានមកការត្រូវពួកអីកាលធ្វើរំចាក់តែគេទៅបោះនឹងចូលចិត្តយើងពេកគេសោកយើងវិញត្រូវសោកយើងវិញអញ្ចឹងធ្វើល្អកុំទៀមទីឲ្យគេល្អដាក់យើងវិញអត់ទេយើងបានធ្វើរបស់ហ្នឹងហើយសំខាន់យើងបានដូចយើងលៀនដៃអញ្ចឹងដៃយើងក្រិចយើងបានការទៅអាមេរិកមានគ្នាៗសួរដែរថាខំធ្វើល្អដាក់គេប៉ុន្តែគេចេះតែអញ្ចឹងគេចេះតែអញ្ចឹងអញ្ចឹងណាបានខ្មែរលើកឧទាហរណ៍ថាបុណ្យគឺសម្រាប់លៀនជំនះសេចក្តីអាក្រក់ផ្លូវចិត្តរបស់យើងបាបគឺស្អីដែលបន្លាក់ចិត្តយើងឲ្យអាក្រក់ឧបមាដូចដៃយើងបន្លាក់យើងត្រូវសប៊ូនឹងទឹកយកមកលាងអញ្ចឹងទឹកដៅនៃការលាងរបស់យើងដើម្បីឲ្យដៃយើងស្អាតមិនមែនដើម្បីឲ្យគេស្រឡាញ់យើងទេទោះបីគេថាហូបមកកាត់ចូលចូលទៅលាងដៃណាសិតទៅសប៊ូហើយលាងហ្នឹងនៅតែមិនជ្រះអាហ្នឹងមកគេថាប៉ិនយើងមើលខ្លួនឯងមើលជ្រះអត់ជ្រះអត់ជ្រះគេថាថាទឹកថាទឹកប៉ិនឥឡូវគេថាអាមកគេថាណាគេថាគាត់នឹងចូលចូលទៅលាងដៃណាសិតសប៊ូដៃនៅតែក្រិចគេថាហ្នឹងគេថាប៉ិនតែយើងមើលខ្លួនឯងលាងទៅវាស្អាតលាងទៅវាជ្រះប៉ិនគេនៅតែថាលាងអត់លាងអត់ឬក៏នៅឲ្យប្រឡាក់អាឆ្មារហូតចឹងទៅឃើញបើហ្នឹងវាមិនខុសគ្នាដាច់ទេរឿងយើងលាងពិតជាជ្រះរឿងយើងធ្វើល្អពិតជាល្អតែរឿងដែលគេមិនអបអរសាទរមកពីចិត្តគេអាក្រក់មកពីចិត្តបើចិត្តគេអាក្រក់ធ្វើម៉េចគេអបអរសាទរមួយយើងល្អកើតអ្នកដែលអបអរសាទរជាមួយអ្នកធ្វើល្អមានតែមនុស្សចិត្តល្អទេយល់ណាទល់តែមនុស្សចិត្តល្អដែរទល់តែមនុស្សចិត្តបុណ្យដែរទើបអបអរសាទរជាមួយអ្នកធ្វើបុណ្យដែរអញ្ចឹងបានជាពុទ្ធប្រាប់ពីអនុមោទនានិងពីអនុមោទនានិងការចែកបុណ្យនោះចែកបុណ្យមានន័យថាយើងរៀបរាប់អំពីសេចក្តីល្អដែលយើងមានឲ្យគេត្រេកអរតាមជាមួយយើងអញ្ចឹងអ្នកដែលត្រេកអរជាមួយនឹងសេចក្តីល្អរបស់យើងទល់តែមនុស្សចិត្តល្អដែរមានធៀបល្អដែរមានសម្ដានល្អដែរបានចេះសាធុនឹងសេចក្តីល្អរបស់យើងប៉ុន្តែបើសិនអត់មានអាធិល្អក្នុងចិត្តទេមកថាយើងចូលទៀតឡើយយកស្អីទៅធ្វើអីទៅជីកដងទឹកស្អីយកមកជប់លៀងនេះមិនធ្វើគេនេះវាទៅយើងចឹងណាតែយើងនៅអតីតអ្នកក្រយើងទៅធ្វើប្រគុណយើងទៅធ្វើដងទឹកយើងទៅធ្វើមន្ទីរពេទ្យអានឹងបន់ណានឹងធ្វើបន់ណាគេណាអានឹងសើបន់ណាដែលយើងធ្វើហើយដល់តែមនុស្សមានចិត្តអាណិតថាអូគាត់ធ្វើអញ្ចឹងល្អហើយបើអញមានលុយក៏អញធ្វើអញ្ចឹងដែរអាហ្នឹងមនុស្សមានចិត្តល្អអញ្ចឹងដែរបើគាត់អបអរសាទរមួយយ៉ាងមានចិត្តបន់ដូចគ្នាជឿបើមនុស្សអត់ចូលចិត្តអញ្ចឹងហ៎ចូលយកលុយទៅធ្វើម្ដងទឹកអត់ព្រមមកទិញអាសំប៉ាញជុកលៀងឯណាអត់ធ្វើឃើញដល់គាត់មានចិត្តអញ្ចឹងគាត់មានត្រេកអរមួយយ៉ាងដែរអញ្ចឹងប្រប្រយ័ត្នកន្លែងនឹងមួយទៀតការយល់ថាយើងធ្វើល្អដាក់គេធ្វើល្អដាក់យើងនោះធ្វើល្អគឺល្អធ្វើល្អបានល្អនឹងគឺល្អមិនដូចលៀនដៃបានជ្រះដៃយើងតែគេសរសើរឬអត់រឿងរបស់គេ
នៅណាដែលល្អជាងពពុទ្ធប៉ុនសួរថាមនុស្សប្រមាណអ្នកជាពពុទ្ធរហូតមកដល់ថ្ងៃនេះថ្ងៃនេះអ្នកផឹកស្រាទៅថាឲ្យព្រះអង្គអ្នកបួសខ្លះនឹងបួស4 10 20ភាសាសឹកទៅវិញផឹកស្រាទៅថាអញ្ចាញ់បោកព្រះអង្គ20ឆ្នាំអីចឹងហ្នឹងនិយាយទៅស្រាទៅវិញបាទបាទតែនិយាយទៅមិនគិតនឹងបាក់និយាយចឹងគិតបាទគិតរ៉ាមតែ